ហ្នឹងហើយបងប្អូនអរគ្នាពួកសៀមឥឡូវហ្នឹងណាវាកំពុងតែបង្កើតព្រឹត្តិការណ៍កំពុងតែកុហកបោកប្រជាពលរដ្ឋវានៅក្នុងប្រទេសសៀមហ្នឹងណាថាឈរបានទីតាំងរបស់ខ្មែរកន្លែងនេះកន្លែងនោះគឺអត់មានទេណាបងប្អូនណាមកដល់ម៉ោងនេះបងបងវរៈកងទ័ពយើងណាការពារឡើងតឹងរឹងនៅតំបន់ដែលយើងដែលជាដែនដែនដីរបស់យើងណាបងប្អូនណាហើយដោយនៅខាងថ្មដាខ្ញុំដូចខ្ញុំនិយាយជាវីដេអូដើមបងប្អូនដឹងហើយយើងបើកយុទ្ធសាស្ត្របើកក្រុងឲ្យពួកវាចូលណាបងប្អូនណាតិចទៀតបងប្អូននឹងដឹងថាទៅជាជីឬមួយក៏ទៅជាអីបងប្អូនចាំមើលទៅអញ្ចឹងណាហើយរាល់អ្វីៗនៅកន្លែងរបស់យើងដែលយើងជាទឹកដីរបស់យើងពេលវេលានេះគឺបងប្អូនយើងគឺនៅឈរជើងឡើងតឹងរឹងណាបងប្អូនណាបងប្អូនកុំចាញ់អឺអាយុទ្ធសាស្ត្របង្កើតដូចជាព្រឹត្តិការណ៍ឬមួយក៏រូបភាពដើម្បីបោកប្រាស់បំបែកបំបាក់ប្រជាពលរដ្ឋខ្មែរយើងដើម្បីឲ្យបាក់ឲ្យមានការបាក់ទឹកចិត្តមានអីណាបងប្អូនណាបងប្អូនជឿខ្ញុំថាកុំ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 ជឿពួកវាណាបងប្អូនណាហេតុអីក៏ខ្ញុំហ៊ាននិយាយពាក្យនេះវាមានមូលដ្ឋានច្រើនបងប្អូនបើសិនជាសៀមឈរបានទីតាំងកន្លែងកន្លែងរបស់យើងមែនណាមិនមែនវាព្យាយាមផ្លោងព្យាយាមរុលចូលបងប្អូនតែចូលអត់បានណាបងប្អូនចូលអត់បានទេអញ្ចឹងណាណាបងប្អូនអញ្ចឹងបងប្អូនគួរតែចំណុចមួយនេះបងប្អូនគួរតែយល់ជាមួយនឹងខ្ញុំខ្ញុំសូមឲ្យបងប្អូនបើកាលណាប្រជាពលរដ្ឋរឹងមាំប្រជាពលរដ្ឋខ្លាំងប្រជាពលរដ្ឋយើងអឺមិនភ័យមិនខ្លាចមិនបាក់ទឹកចិត្តតបយើងក៏ដូចយើងដែរបងប្អូនហ្នឹងណាអញ្ចឹងកាលណាយើងរួមគ្នាជាធ្លុងមួយខ្លាំងហើយសត្រូវមកកន្លែងណាក៏វាពិបាកនឹងយកឈ្នះយើងដែរបងប្អូនព្រោះយើងខ្លាំងប្រជាពលរដ្ឋយើងខ្លាំងជាមួយនឹងតបខ្លាំងជាមួយនឹងថ្នាក់ដឹកនាំការពារជាតិយើងទាំងអស់ទាំងក្នុងទាំងជួរមុខទាំងជួរក្រោយអញ្ចឹងបងប្អូនគួរតែយល់ចំណុចមួយនេះដូចខ្ញុំនិយាយអញ្ចឹងចាស់កុំចាញ់មនោគមពួកវាអីវាយកស្អីវាយកអត់បានទេតែទៀតថ្មដាបងប្អូនចាំមើលខ្លាចជាជីឬមួយខ្លាចជាចំណៃអីផ្សេងបងប្អូនអញ្ចឹងណានេះគ្រាន់តែជាមតិរបស់ខ្ញុំខ្ញុំសូមឲ្យបងប្អូនពេលវេលានេះខ្មែរនិងខ្មែររួមគ្នាខ្លាំងកុំចាញ់មនោគមពួកខាងក្រៅកុំចាញ់មនោគមគេណាបងប្អូនណាដើម្បីបំបែកបាក់ខ្មែរយើងខ្មែរយើងចុះខ្សោយយូរណាស់មកហើយពេលវេលានេះជំនាន់នេះគឺជាជំនាន់យើងទាំងអស់គ្នាហើយអញ្ចឹងយើងគួរតែរួមគ្នាសាមគ្គីគ្នាដើម្បីទឹកដីរបស់យើងណាទឹកដីមិនអាចកើតបានទេមនុស្សកើតរាល់ថ្ងៃបានតែទឹកដីមិនអាចកើតបានទេតែបាត់គឺបាត់ហើយអញ្ចឹងបងប្អូនត្រូវតែស្ដាប់កងទ័ពឲ្យខ្លាំងថ្នាក់ដឹកនាំឲ្យខ្លាំងព្រោះឲ្យមានតែពួកគាត់ទេដែលគាត់អាចជួយយើងបានពេលវេលានេះណាបងប្អូនណាជឿទាំងអស់គ្នាអរគុណច្រើន។